الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم لئن لم ينته المنافقون والذين في قلوبهم مرض والمرجفون في المدينة لنغرينك بهم ثم لا يجاورونك فيها إلا قليلا ملعونين أينما ثقفوا أخذوا وقتلوا تقتيلا سنة الله في الذين خلوا من قبل ولن تجد لسنة الله تبديلا تين طاقم تي تفسير قرآن سنكايب لكناو سورة الأحزاب ដែលយើងចាប់ផ្ដើមអ៊ីនសាអល់ឡោះនៅក្នុងយប់នេះពីអាយ៉ាទី60អល់ឡោះសូមលើបានមានបន្ទូលថាឡៃលាមយានតាហិមូណាហ្វីកូនវលឡាឌីនហ្វីកូលូប៊ីហ៊ីមមារដូវលមូរជីកូនហ្វីលមឌីណាលានូគ្រីយ៉ាននកប៊ីហ៊ីមធុំមាឡាយូជាវីរូនកហ្វីហាអ៊ីឡាកាលីឡាមានថាបសិនបើអ្នកមូណាហ្វិកទាំងឡាយហើយនឹងអ្នកទាំងឡាយដែលនៅក្នុងចិត្តរបស់ពួកគាត់មានជំងឺរួមជាមួយនឹងអ្នកដែលនៅផ្សព្វផ្សាយព័ត៌មានភូតកុហកបោកប្រាស់នៅមឌីណាមិនបញ្ឈប់អំពីភាពពុតត្បុតរបស់ពួកគេនោះភាពមូណាហ្វិករបស់ពួកគេនោះលានូគ្រីយ៉ាននកប៊ីហ៊ីមយើងនឹងឲ្យអ្នកអោមូហាំម៉ាត់គ្រប់គ្រងលើពួកគេទុំម៉ាឡាយូជាវីរូនកហ្វីហាអ៊ីឡាកាលីឡាហើយក្រោយមកពួកគេនឹងមិនអាចរស់នៅចិត្តអ្នកទៀតទេលើកលែងតែក្នុងរយៈពេលខ្លីប៉ុណ្ណោះនៅក្នុងអាយ៉ាននេះអល់ឡោះសុលឡាព្រមានចំពោះមូណាហ្វិកទាំងឡាយអ្នកទាំងឡាយដែលបង្ហាញចេញមកខាងក្រៅថាជាអ្នកអ៊ីស្លាមហើយក៏លាក់បាំងនៅក្នុងចិត្តរបស់គាត់នៅភាពកាភិរបស់គាត់គេឃើញថាមូណាហ្វិកនៅក្នុងសាសនាអ៊ីស្លាមគឺមានពីរប្រភេទទី1មូណាហ្វិកធំមូណាហ្វិកខាងផ្នែកអតិកតគឺអ្នកដែលលាក់បាំងនៅក្នុងចិត្តរបស់គាត់នៅជាកាហ្វេទៅជាមួយអល់ឡោះសុផានុតាឡាគាត់អត់ជឿទេជាមួយអល់ឡោះសុលឡានៅក្នុងចិត្តអត់មានអ៊ីម៉ានទេជាមួយអល់ឡោះសុលឡាប៉ុន្តែគាត់បង្ហាញចេញមកខាងក្រៅនៅរូបភាពជាអ្នកដែលមានអ៊ីម៉ានមានន័យថាគាត់ប្រតិបត្តិសាឡាគាត់បួសគាត់សកាតក៏ធ្វើទង្វើល្អផ្សេងៗរូបភាពខាងក្រៅប៉ុន្តែធ្វើដោយគ្មានអ៊ីម៉ានជាមួយអល់ឡោះសុលឡាទេនេះជាប្រភេទមូណាហ្វិកខាងផ្នែកអតិកតដែលគេចាត់ទុកថាជាមូណាហ្វិកធំដែលអាចមូណាហ្វិកនេះគឺជាមូណាហ្វិកដែលអល់ឡោះសុលឡាព្រមាននៅក្នុងគម្ពីរអល់កុរអានថាថានៅបាត់ក្រៅមកផុតនៃឋានៈរបស់អល់ឡោះសុផានូតាឡាអល់ឡោះបានមានទូថាអិនមូណាហ្វិកីនហ្វីដារកិលអក្សវលីមីនណារមានថាប៉ុណ្ណាមូណាហ្វិកទាំងឡាយគឺថានៅបាក់ក្រៅបំផុតនៃឋានៈរបស់អល់ឡោះសុផានូតាឡាចឹងមូណាហ្វិកទន្ទឹមនឹងការគ្មានជំនឿរបស់គាត់ចំពោះអល់ឡោះសុផានូតាឡាភាពអាក្រក់របស់គាត់មួយទៀតគឺគាត់បោកប្រាស់លក្ខបាំងអ្នកដែលមានអ៊ីម៉ានដោយបង្ហាញថាគាត់ជាអ្នកមានជំនឿហើយមូណាហ្វិកនេះគឺបង្កគ្រោះថ្នាក់ដល់អ្នកដែលអ៊ីម៉ានខ្លាំងជាសត្រូវនៅខាងក្រៅដោយសារអីគាត់រស់នៅជាមួយនឹងអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុផានូតាឡាគាត់ចូលរួមកម្មវិធីផ្សេងៗជាមួយនឹងអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលឡាចឹងគាត់ដឹងពីប្រការអកំបាំងរបស់អ្នកដែលមានអ៊ីម៉ានហើយគាត់យកចំណុចខ្សោយរបស់អ្នកដែលមានអ៊ីម៉ាននេះបញ្ជូនទៅសត្រូវរបស់អ៊ីស្លាមនៅសម័យកាលនប៊ីពួកមូណាហ្វិកគឺគាត់ផ្ដល់ព័ត៌មានសម្ងាត់របស់អ្នកអ៊ីស្លាមទៅដល់សត្រូវអ៊ីស្លាមដែលជាកូរ៉េនៅសម័យកាលនោះតែឃើញថាដោយសារភាពអាក្រក់របស់ពួកគាត់ខ្លាំងអល់ឡោះសុលឡាពុំមានពួកគាត់ដោយឋានៈរូបហើយនៅក្នុងអាយ៉ាននេះអល់ឡោះសុលឡាប្រាប់ថាអ្នកមូណាហ្វិកទាំងឡាយជាមួយនឹងអ្នកដែលចិត្តរបស់គាត់មានជំងឺអ្នកខ្លះគាត់អ៊ីម៉ានរបស់គាត់អត់ប្រកបទេមានថានៅក្នុងចំណោមអ្នកដែលអះអាងថាមានអ៊ីម៉ានជាមួយអល់ឡោះសុលឡាអ្នកខ្លះគាត់នៅ50 50នេះថាពេលទទួលបានអ្នកមកទទួលបានប្រការល្អគាត់អ៊ីម៉ានទៅពេលដែលមានបញ្ហាក៏ចោលអ៊ីម៉ានទៅមានអ្នកខ្លះគឺដោយលក្ខណៈហ្នឹងហើយនៅសម័យកាលនោះមានក្រុមមួយទៀតដែលផ្សព្វផ្សាយព័ត៌មានមិនពិតនៅមាឌីណាអល់ឡោះសុលឡាពុំមាន
អ្នកនឹងគឺត្រូវតែបញ្ឈប់បើមិនដូច្នោះទេអល់ឡោះទ្រង់នឹងឲ្យនបីគ្រប់គ្រងពួកគេហើយពួកគេនឹងត្រូវនិរទេសចេញពីមាឌីណាមិនឲ្យរស់នៅមាឌីណាក្បែរនបីបានទៀតទីលើកឡើងតែក្នុងរយៈពេលរយៈពេលខ្លីប៉ុណ្ណោះគឺថាអល់ឡោះទ្រង់ដឹងពីសកម្មភាពអាក្រក់របស់ពួកគាត់នៅសម័យកាលនោះពួកគាត់រស់នៅក្នុងចំណោមអ្នកឥស្លាមគឺដើម្បីចង់បានផលប្រយោជន៍ពីអ្នកឥស្លាមរស់នៅក្នុងចំណោមអ្នកឥស្លាមដើម្បីផលប្រយោជន៍ dunia របស់គាត់ប៉ុណ្ណោះគាត់មិនមានអ៊ីម៉ានចំពោះអល់ឡោះសុផានៅតាឡាពុតប្រកាសនោះទេចឹងអល់ឡោះប្រាប់ថាអ្នកនោះត្រូវតែវិជ្ជាបើមិនចឹងទេគាត់នឹងទទួលអាសាពីអល់ឡោះសុផានៅតាឡាវិជ្ជាប្រមានយ៉ាងខ្លាំងពីអល់ឡោះសុផានសម្រាប់ពួកគាត់អល់ឡោះប្រាប់ថាមលអ៊ូនីអៃណាមាសូកីហ្វូអ៊ូខីហ្វូវកុតទីលូតកទីលាពួកគាត់គឺត្រូវបណ្ដាសាពីអល់ឡោះសុផានៅតាឡាត្រូវបណ្ដឹងចេញពីរ៉ហ្មាតអល់ឡោះសុផានៅតាឡាអៃណាមាសូកីហ្វូអ៊ូខីហ្វូវកុតទីលូតកទីលាហើយទោះជាពួកគាត់នៅទីកន្លែងណាក៏ដោយនឹងត្រូវគេចាប់ហើយគេសម្លាប់ពួកគាត់ដោយសារភាពពុតត្បុតរបស់ពួកគាត់ដោយសារភាពអាក្រក់របស់ពួកគាត់ពួកគាត់មិនមានគោលជំហរពុតប្រកបនោះទេមនុស្សពេលគាត់ពេលដែលអ្នកដែលមានអ៊ីម៉ានពីអល់ឡោះទ្រង់ទទួលជ័យជំនះពួកគាត់អាចថាគាត់ជាអ្នកដែលមានអ៊ីម៉ានដែរដើម្បីបានផលប្រយោជន៍ពីទ្រព្យជ័យផលដើម្បីបានផលប្រយោជន៍ផ្សេងតែទទួលបានការការពារប៉ុន្តែនៅពេលដែលគាត់វើត្រឡប់ទៅជួបអ្នកដែលការពារដោយគាត់គាត់ថាគាត់អត់មានអ៊ីម៉ានទេគាត់គ្រាន់តែនៅលេងសើចជាមួយអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុផានូតាឡានៅអឡំខ្លួនជាមួយពួកគេលេងសើចជាមួយពួកគេគឺគាត់មានអ៊ីម៉ានពិតប្រាកដទេចឹងពួកគាត់មនុស្សក្នុងប្រភេទនេះគឺគោលជំហររបស់គាត់អត់ច្បាស់លាស់ទេគាត់រងចាំខាងណាបានផលគឺគាត់ទៅខាងនោះមានន័យថាខាងណាដល់ផ្លោះផលប្រយោជន៍ dunia ដល់គាត់ក៏ទៅខាងនោះឯងវាខុសពីអ្នកដែលមានអ៊ីម៉ានផុតប្រកាសជាមួយអល់ឡោះសុបានរានៅសម័យខាណាប៊ីស្ថានភាពរបស់ពួកគាត់ជាមួយណាប៊ីគឺ 100% ទាំងក្នុងគ្រាដែលលំបាកទាំងក្នុងគ្រាដែលងាយស្រួលអ្នកដែលមានអ៊ីម៉ានគោលជំហររបស់គាត់អត់ងាយរេទេតែមនុស្សពេកគឺពួកគាត់ថាងាយរេនិយាយថាចេញទៅសមរភូមិអ៊ូហុតទៅហ៊ានអ៊ីស្លាមចេញទៅក្នុងសម័យកាលនោះតែកណ្ដាលផ្លូវមនុស្សពេកគឺនាំគ្នាត្រឡប់មកវិញចောင်းមួយគេ3គេថាស្ថានភាពរបស់ពួកគាត់យ៉ាងម៉េចជំហរពេលស្ថានភាពលំបាកគឺពួកគាត់ចាប់ដើមរង្គោះរង្គើហើយដោះដៃចេញពីអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុផានៅហួតអាឡាចឹងស្ថានភាពរបស់ពួកគាត់គឺអត់ពិតប្រាកដទេហើយនិយាយឃើញថាលក្ខណៈនេះគឺមាននៅក្នុងសម័យកាលទាំងអស់សម្បីតែនៅសម័យកាលយើងអ្នកខ្លះគាត់អាចជាពុទ្ធបុត្ររបស់គាត់លាក់ទុកនៅក្នុងចិត្តមានអ្នកខ្លះកម្រិតនៃជាពុទ្ធបុត្ររបស់ពួកគាត់ខ្លាំងដែលដល់ថ្នាក់ចេញពីអ៊ីស្លាមដែលនៅក្នុងអាយាទអល់ឡោះសាឡាព្រមានគឺអ្នកដែលមនុស្សគេខាងផ្នែកអេតិកតប៉ុន្តែក៏មានអ្នកខ្លះជាពុទ្ធបុត្ររបស់ពួកគាត់គឺមានប៉ុន្តែមិនដល់កម្រិតចេញពីអ៊ីស្លាមគឺមនុស្សខាងផ្នែកអាមលមនុស្សតូចអ្នករកមានទង្វើដូចអ្នកមូនាហ្វិកគាត់អ៊ីម៉ានជឿជាមួយអល់ឡោះសុបានរតឡាប៉ុន្តែគាត់មានសិផាតមូនាហ្វិកគាត់មានសិផាតមូនាហ្វិកហើយនៅវាបានរំលឹកពីលក្ខណៈរបស់ពួកគាត់យ៉ាងម៉េចកាលណានិយាយកុហកកាលណាសន្យាអត់អនុវត្តតាមការសន្យាកាលណាជ្រោះបកាយគ្នាក៏យកតែឈ្នះមិនខ្វល់ត្រូវខុសទេនេះជាសិផាតមូនាហ្វិកមួយចំនួនហើយកាលណាគេទុកចិត្តគាត់គាត់បោកប្រាស់គេគេទុកចិត្តលើគាត់ដល់ទំនុកចិត្តលើគាត់គាត់បោកប្រាស់គាត់ពួកកុហកគេក្បត់ទំនុកចិត្តរបស់គេហើយមនុស្សជាធម្មតាគាត់ជំហររបស់គាត់ច្បាស់លាស់ទេគាត់អត់ហ៊ានទទួលខុសត្រូវទេរងចាំតែទទួលផលប្រយោជន៍ប៉ុណ្ណោះបើយើងពិនិត្យមើលថាមានអ្នកខ្លះនៅក្នុងស្រុកគួងខ្លះគាត់ចូលរួមក្នុងការធ្វើឲ្យស្រុកគួងរីកចម្រើនគាត់អត់ចូលរួមឲ្យយោបល់ជាមួយគេអត់ចូលរួមជាមួយគេទេចាំតែខំមើលគេធ្វើហើយកាលណាគេធ្វើខុសគាត់ចាប់ផ្ដើមស្ដីបន្ទោសធ្វើអញ្ចឹងអញ្ចោបើធ្វើយ៉ាងនេះវិញល្អសួរថាប្រកបប្រកែមែនគាត់ឲ្យយកបាល់តាំងពីដើមទីមកចាំបាច់ពេលដែលឃើញលទ្ធផលបើគាត់ចាប់ផ្ដើមស្ដីបន្ទោសនេះគឺជាលក្ខណៈខ្លះរបស់អ្នកដើមមនុស្សគាត់ថាអ្នកសាមពិតប្រកបគាត់គោរពអ្នកដឹកនាំគាត់មានអ្នកដឹកនាំច្បាស់លាស់យើងក
ការណាឃើញអ្នកដឹកនាំគាត់ធ្វើខុសគាត់សម្រេចខុសយើងត្រូវរំលឹកគាត់ឲ្យល្អប្រសើរប៉ុន្តែមិនមែនជាការបកអក្រាទេទៅជួបគាត់នៅកន្លែងស្ងាត់ឬក៏ផ្ញើសារទៅគាត់ប្រាប់ចំពោះកំហុសឆ្គងដែលយល់ថាគាត់បានធ្វើខុសមិនបកអក្រាគាត់ជាលក្ខណៈសាធារណៈទេព្រោះការធ្វើប៉ះពាល់លើកិត្តិយសរបស់អ្នកដឹកនាំបាបកម្មធំជាងការធ្វើប៉ះពាល់ដល់កិត្តិយសរបស់មនុស្សធម្មតាព្រោះថាអ្នកដឹកនាំនិយាយថាគាត់តំណាងឲ្យមនុស្សជាច្រើនចឹងកាលនេះយើងជាអ្នកឥស្លាមមិនថាអ្នកដឹកនាំធំទេសូម្បីតែក្នុងស្រុកភូមិយើងជាអ្នកឥស្លាមគឺចាំបាច់ត្រូវតែស្ដាប់តាមគាត់ជាមួយក្តីសម្រេចផ្សេងៗដែលមិនខុសច្បាប់អល់ឡោះសុផានូតាឡាជាមួយការណែនាំផ្សេងៗដែលមិនខុសច្បាប់អល់ឡោះសុផានូតាឡាយើងជាអ្នកឥស្លាមរស់នៅគឺចាំបាច់ត្រូវតែមានមេដឹកនាំនៅវិផ្ដាំនៅក្នុងអរិយជាច្រើនឲ្យគោរពតាមមេដឹកនាំចំពោះប្រការត្រឹមត្រូវចំពោះប្រការត្រឹមត្រូវប៉ុន្តែប្រការដែលជាបទល្មើសប្រការដែលជាទង្វើខុសច្បាប់គឺមិនត្រូវគោរពតាមទេគឺយើងអនុវត្តតាមច្បាប់អល់ឡោះសុផានូតាឡាប៉ុន្តែចំពោះប្រការត្រឹមត្រូវប្រការដែលមិនខុសច្បាប់ប្រការល្អគឺត្រូវតែអនុវត្តតាមការណែនាំរបស់អ្នកដឹកនាំចឹងអ្នកនៅក្រោមការដឹកនាំសិនមកគាត់យល់ឃើញថាប្រការណាមួយល្អគាត់អាចឲ្យយោបល់គាត់មានសិទ្ធិដល់យោបល់ហើយបើសិនមកយល់ឃើញថាចំណុចណាមួយដែលអវិជ្ជមានដែលមិនល្អគាត់អាចចូលរួមរំលឹកដល់ល្អប្រសើរក្នុងលក្ខណៈស្ងាត់នវីណែនាំនៅក្នុងអាទេតទៅនឹងការរំលឹកមេដឹកនាំគឺមិនឲ្យធ្វើដល់ចំហទេប៉ះពាល់លើកិត្តិយសគាត់កាលណាប៉ះពាល់លើកិត្តិយសគាត់មានសាបអតិពលគាត់នឹងការដឹកនាំអ្នកក្រោមបង្កប់គេឡើងស្ដាប់ចឹងរំលឹកគាត់ដោយល្អប្រសើរបើសិនមកគាត់ទទួលយកអល់ហាំឌូលីលឡាបើសិនមកគាត់មិនទទួលយកយើងបានបំពេញទូរនទីរបស់យើងហើយយើងបានបំពេញទូរនទីរបស់យើងហើយហើយទៅគាត់នឹងអល់ឡោះសុផានូតាឡាចំណែកការរំលឹកកំហុសឆ្គងរបស់អ្នកដឹកនាំជាលក្ខណៈចំហនេះគឺជាសិ្វាតរបស់ខវ៉ារិចសិ្វាតរបស់អ្នកដែលចេញប្រឆាំងនឹងអ្នកដឹកនាំដែលក្នុងសាសនាឥស្លាមយើងក៏មានយ៉ាងខ្លាំងទាក់ទងនឹងខវ៉ារិចនេះនៅក្នុងសម័យសកលសាសនាគេបានធ្វើសង្គ្រាមប្រឆាំងនឹងក្រុមខ្វារិចក្រុមដែលចេញប្រឆាំងនឹងមេដឹកនាំនៅក្នុងសាសនាឥស្លាមគឺមានតែការគោរពនិងស្អាតតាមមេដឹកនាំឲ្យមានការចេញប្រឆាំងនឹងមេដឹកនាំទេនៅក្នុងសាសនាឥស្លាមរបស់យើងអញ្ចឹងចំពោះប្រការដែលខុសប្រការដែលមិនល្អគឺយើងចូលរួមផ្ដល់ដំបូន្មានចូលរួមរំលឹកដោយល្អប្រសើរប៉ុន្តែក្នុងលក្ខណៈស្ងាត់មិនមែនក្នុងលក្ខណៈបកអក្រាទេដើម្បីរក្សាកិត្តិយសរបស់គាត់ចឹងអ្នកមនាសិកជាធម្មតាពួកគាត់តែងតែរកលេសដីបន្ទោសច្រើនជាងការស្ថាបនាអញ្ចឹងបានទីបើយើងប្រទេសមនាសិកការនវីពេលដែលអ្នកអ៊ីស្លាមទទួលជ័យជំនះនៅសមរភូមិណាមួយហើយពួកគាត់បានចូលរួមពួកគាត់មកបង្ហាញយកបរិសេរីថាបើសិនពួកគាត់បានចូលរួមវិញពួកគាត់គឺនឹងធ្វើឲ្យនវីមើលឃើញថាតើពួកគាត់សកម្មយ៉ាងណាក្នុងការប្រចាំនៅសត្រីប៉ុន្តែនៅពេលដែលអ្នកស្រីបរាជ័យវិញយ៉ាងម៉េចពួកគាត់មកបន្ទោសថាអញ្ចឹងហើយបានអត់ស្ដាប់គាត់បើស្ដាប់គាត់គឺมันមានលទ្ធផលបែបហ្នឹងទេមានន័យថាគាត់มันបង្ហាញមុខទេប៉ុន្តែអាពលពលរបស់គាត់នៅពីក្រោយគឺអាក្រក់ពុតត្បុតរបស់គាត់នៅពីក្រោយគឺអាក្រក់មានតែការបំផ្លាញมันមានការស្ថាបនាទេជាងយើងជាអ្នកស្រីដែលជាអ្នកដែលមានអ៊ីម៉ានធ្វើអល់ឡោះសម្រាប់បង្ហាញនៅភាពស្មោះត្រង់របស់យើងបើយើងមានគំនិតណាមួយល្អហ៊ានបង្ហាញចេញមកក្រៅហើយយើងនិយាយហ៊ានទទួលខុសត្រូវបើមិនមកយើងចូលរួមអយបល់ឲ្យខុសមិនបញ្ហាទេព្រោះយើងមិនមែនមឡៃកាតយើងមិនមែនដឹងរឿងអនាគតទេយើងអាចចូលរួមអយបល់លើអ្វីដែលយើងគិតថាត្រូវហើយគេនឹងពិភាក្សាគ្នាគេសម្រេចយ៉ាងម៉េចជាសិទ្ធិរបស់គេប៉ុន្តែយើងអាចអយបល់ដើម្បីឲ្យអូម៉ាត់របស់យើងរីកចម្រើនទាំងអស់គ្នាប៉ុន្តែការរងចាំតែស្ដីបន្ទោសការរងចាំតែចាប់កំហុសជាមួយកង្វះខាតនេះមិនមែនជាវិធីរបស់យើងចំណែកច្រើនទេបើយើងដឹងខ្វះខាតកន្លែងណាជួយគ្នាប៉ះប៉ូវកន្លែងហ្នឹងមិនមែនយកឲ្យចំណុចខុសឆ្គងនោះមកបកអក្រាតមកវាតម្លៃអក្រក់មកបន្តបង្អាប់មិនទេនៅក្នុងច្រើនគឺអត់ចឹងទេនេះថាយើងតែមើលវិជ្ជមានទៅលើគ្រប់អ្វីដែលបញ្ហាដល់កាលឡើងគ្រប់បញ្ហាដល់កាលឡើងចឹងពិសេសទៅតនការគ្រប់គ្រងទៅតនបញ្ហាសន្តិសុខទៅតនបញ្ហាសង្គមអ្នកច្រើនគឺចាំបាច់ត្រូវតែចិត្តទៅដាក់ជួយការពាក្យដល់គាត់និយាយអ្នកខ្លះអត់ចាប់អារម្មណ៍ទេមួយម៉ាត់ពីរម៉ាត់របស់គាត់អាចធ្វើឲ្យអ្នកស្រាប់បែកបាក់វិស័យបានពេលខ្លះគឺអាចធ្វើឲ្យអ្នកស្រាប់គឺមានការបែកបាក់គ្នាដោយសារពីសម្ដីរបស់គាត់
ចឹងយើងត្រូវមានការប្រុងប្រយ័ត្នចឹងមកនៅក្នុងអាយាត់នេះអល់ឡោះមានយ៉ាងខ្លាំងមូណាហ្វិកអ្នកដែលនៅក្នុងចិត្តរបស់គាត់មានជំងឺហើយនឹងអ្នកដែលខ្វះខាយនៅព័ត៌មានមិនពិតដើម្បីបង្កហ្វិតណាស់រវាងអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានុតាឡាអល់ឡោះប្រាប់ថាព្រះថាវិជ្ជុបបើមិនវិជ្ជុបទេអល់ឡោះស្វាលនឹងដាក់អាសាបលើពួកគាត់អល់ឡោះស្វាលនឹងដាក់អាសាបលើពួកគាត់سنة الله في الذين خلوا من قبل ولن تجد لسنة الله تبديلا الله ប្រាប់ថានេះគឺជាមេគីរបស់អល់ឡោះសុបានតាឡាសម្រាប់អ្នកជំនាន់មុនមានថាការដាក់សន្តិកម្មជាមួយមនាហ្វិកគឺជាមេគីរបស់អល់ឡោះសុបានបើពួកគាត់នៅបន្តអល់ឡោះសុបានអាចដាក់សន្តិកម្មលើពួកគាត់ដោយដែលបានដាក់សន្តិកម្មលើអ្នកជំនាន់មុន ولن تجد لسنة الله تبديلا الله ប្រាប់ថាមេគីរបស់អល់ឡោះសុបានគឺអត់មានការផ្លាស់ប្ដូរទេមានថាពីមុនអនុវត្តយ៉ាងម៉េចតើតើមកទៀតក៏អាចអនុវត្តចឹងដូចគ្នាចឹងជាពួកអ្នកដែលគាត់មិនមកជប់នៅទង្វើអាក្រក់របស់គាត់នៅបន្តអនុវត្តនៅភាពពុតត្បុតរបស់គាត់ដោយបង្ហាញចេញមកខាងក្រៅនៅភាពល្អប្រសើរហើយនៅក្នុងចិត្តនៅភាពអាក្រក់នៅពុះពលរបស់គាត់គាត់អាចប្រឈមនឹងសន្តិកម្មរបស់អល់ឡោះសុបហានុតាឡាដោយអ្នកជំនន់មុនដែលបានទទួលរួចនូវសន្តិកម្មពីអល់ឡោះសុបហានុតាឡាអល់ឡោះសុបហានុតាឡាបានទូលទៀតថាយ៉ាសអលូខាន់ណាសុអាលីសាអាقل انما علمها عند الله وما يدريك لعل الساعه تكون قريبا មនុស្សមនុស្សនេះនោះគ្នាសួរណែអំពីថ្ងៃគៀមតថាតើវាកើតឡើងនៅពេលណានិយាយថាពួកមុស្លីមក៏សួរណវិក្នុងលក្ខណៈកើនពួកគាត់អត់ជឿថាមានថ្ងៃគៀមតទេគាត់ថាក្រោយពេលស្លាប់អត់កើតឡើងវិញទេគាត់សួរណវិថាបើសិនមិនអាយអង្គថាថ្ងៃគៀមតកើតមានមែនមនុស្សក្រោយពេលស្លាប់រស់ឡើងវិញមែនចេញពីកបោររបស់ពួកគេមែនវាកើតឡើងនៅពេលណាហើយខាងគីយ៉ូហូតសួរនាវីតើតើនៅបញ្ហានឹងដូចគ្នាហើយអល់ឡោះឲ្យនាវីយើងតបទៅកាន់ពួកគាត់វិញថាគុលអ៊ីនណាមាអលមូហានដល់ឡោះនៃថាមូហាម៉ាត់ចូលពោលទៅកាន់ពួកគេថាការពិតចំណេះដឹងតើសោនៅថ្ងៃគីយ៉ាម៉ាត់គឺនៅនឹងអល់ឡោះសុបហានុតាឡាវាជាចំណេះដឹងអាកំបាំងដែលមានថាអល់ឡោះសុលាទេដែលដឹងថាវាកើតឡើងនៅថ្ងៃខែឆ្នាំណាពេលណាពិតប្រាកដបតាយក្រានតែដឹងពីសញ្ញាមួយចំនួនដែលបញ្ជាក់ប្រាប់ថាវាជិតមកដល់អល់ឡោះសូឡាប្រាប់យើងនប៊ីប្រាប់យើងនៅក្នុងអាទិត្យថាវាជិតកើតឡើងហើយបតាកើតឡើងនៅថ្ងៃខែឆ្នាំណាមាននរណាដឹងថាពីអល់ឡោះសុបហានុតាឡាសំបីតែមឡាអ៊ីកាត់បាននៅចាំភ្លុំសង្កាឡាពេលថ្ងៃគីយ៉ាម៉ាត់មកដល់ក៏អត់ដឹងថាថ្ងៃគីយ៉ាម៉ាត់មកដល់ថ្ងៃណាដែរក៏រងចាំតបបញ្ជាទេសម្បីតានប៊ីមូហាម៉ាត់សាឡាឡោះសាឡាមដែលជាមក្លោកអល់ឡោះសុលាដែលល្អបំផុតក៏ដឹងថាថ្ងៃគីយ៉ាម៉ាត់កើតឡើងនៅថ្ងៃខែឆ្នាំណាដែរសម្បីតាជីប្រេលដែលជាមឡាយកាដែលល្អជាងគេក៏អត់ដឹងថាថ្ងៃគីយ៉ាម៉ាត់កើតឡើងនៅថ្ងៃខែឆ្នាំណាដែរចាស់ស្រាយក្នុងអតីតជីប្រេលមសូរពេលជីប្រេលតំណាយខ្លួនជាមនុស្សមកសួរនប៊ីឬរកុនអ៊ីស្លាមរកុនអ៊ីម៉ានហើយនៃអះសាននៅក្នុងចំណោមមនុស្សដែលជីប្រេលសួរនប៊ីនៅពេលនោះគឺអំពីថ្ងៃគីយ៉ាម៉ាត់អខបៀរនីអានិសាអាអូមូហាម៉ាត់ចូលប្រាប់ខ្ញុំអំពីថ្ងៃគីយ៉ាម៉ាត់តើវាកើតឡើងនៅពេលណាតើពេលនោះនប៊ីតបថាម៉េចមលមសអ៊ូលអានហាបិអាឡាំមីនសាអិលនប៊ីប្រាប់ថាអ្នករត្រីគេសួរគឺមិនដឹងជាអ្នករសួរទេគាត់ចង់និយាយថាគាត់ហើយនឹងជីប្រេលដែលសួរគាត់អត់ដឹងដូចគ្នាទៅតទៅនឹងបញ្ហាហ្នឹងអញ្ចឹងបើនប៊ីអត់ដឹងជីប្រេលអត់ដឹងសម្បីតែម្លាយកាត់ដែលរងចាំភូមិសង្កលានៅពេលថ្ងៃគីយ៉ាម៉ាត់មកអត់ដឹងហើយមានអ្នកខ្លះនៅអះអាងថាថ្ងៃគីយ៉ាម៉ាត់កាលានៅឆ្នាំនេះឆ្នាំនោះមានអ្នកខ្លះក៏ថាថ្ងៃគីយ៉ាម៉ាត់មកដល់ហើយចឹងនេះជាការបំពល់សង្គមនៅក្នុងសាសនាឥស្លាមរបស់យើងការផ្ដល់នូវព័ត៌មានមិនពិតឬចំណេះដឹងតើតើថ្ងៃគីយ៉ាម៉ាត់អល់ឡោះប្រាប់ថាមានតើអល់ឡោះសុលាមអ្នកគុតដែលដឹងនៅពេលដែលវាមកដល់ទៅយើងដឹងប៉ុន្តែយើងគ្រាន់តែដឹងថាមានសញ្ញាដែលបញ្ជាក់ប្រាប់ថាវាចិត្តកើតឡើងនៅក្នុងកូរអានអល់ឡោះសុលាបញ្ជាក់ប្រាប់ពីសញ្ញារបស់វាដែលកណ្ដាលនេះក៏នៅវាបញ្ជាក់ប្រាប់អំពីសញ្ញារបស់វានៅវាប្រាប់ព្រៀបៗរយៈពេលដូនយ៉ាដោយមួយថ្ងៃហ្នឹងហើយពីពេលដែលអល់ឡោះសាឡាបកើតនៅវាមុនមុនអសលមុនមុនរហូតដល់ចំនួនគាត់នៅវាព្រៀបៗដូចជាពេលព្រឹកមកដល់អាសាតហ្នឹងអញ្ចឹងពីគាត់ទៅថ្ងៃគីយ៉ាម៉ាត់គឺដូចជាពេលអាសាតទៅមកក្រឹបអញ្ចឹងអញ្ចឹងពេលវាខ្លីមានន័យថាដូនយ៉ាហ្នឹងបានកន្លងផុតទៅជាងពាក់កណ្ដាលហើយមានន័យថាពាក់ច្រើនហើយនៅសល់តែដោយចន្លោះរវាងអសាតនិងមក្រឹបពីនប៊ីយើងដល់ថ្ងៃគីយ៉ាម៉ាត់គឺក្នុងកម្រិតហ្នឹងប៉ុន្តែការកំណត់ជាក់លាក់ថាវាកើតឡើងនៅថ្ងៃខែឆ្នាំណាគឺ
อดมีพอสังได้เป็นเจ้าที่แต่ตอนปัญหาหนึ่งมีถ้าอัลลอฮฺสุลามเนี่ยกดได้ดังแต่ตอนนั้นปัญหาหนึ่งจึงเนี่ยได้กำหนดอัตไคกิอามัดกาลในชนามนี้ขายนี้มองนี้หรือไงในเจ้าและไงขายชนามเป็นประกาศจึงไม่ได้ใช้ก้อนก็หอก็ตั้งครูนจีเนี่ยได้ดังเชียงนบีดังเชียงมาละอิกัดได้จีเนี่ยจิตได้จิมุอัลลอฮฺสุบฮานุตะละดังเชียงมาละอิกัดได้ร้องแชมอันวัดวัดวิชีนเป็นใจเกียรติบกดาลเช่นไรนี่คือสิกาพุทธะในขนมศาสนาอิสลามหรือบาฮิวเช่นเราประทับฉันได้ดังไปฟังใจเกียรติมีแต่อัลลอฮฺสุลตีดังว่าไม่ยุดรีกละอัลลอฮฺสั่งจะตะคุนุคารีบะอัลลอฮฺสุลประทับให้ไว้ในตัวนักดังทัดใจเกียรติคือในคาลังคือการวินัยจิตไม่ได้ท่าไม่เวรีได้ในคาลังคือในจิตมันในใจสิปัตย์สุธาเช่นโนรีเป็นมานบีประทับเช่นตั้งวิจนอนแล้วก็ตรีบานอัลลอฮฺสุลต่านจังกีรอสูลจึงมาป้อนสนามเชียงไฮ้และมีพระพัฒน์ไทยเกียรติคือเชิญมักดาลไฮ้จึงอายุเตรียมและคณะสำหรับไทยเกียรติปัตย์นบีอับบานกำนับไงใครการปฏิชาชิบานลอสิไงใครชนะนานุสิจึงยืนดังเติมหนึ่งจำนายการกำนับต้นประกอบคืออดมีนตีอดมีฟ้าแสงเติมเตยตีในขนมสายชามมาเยอะอัลลอฮฺสุลต่านมีมันตูติธาอินนัลลอฮฺละอานัลกาฟิรีนะวะอัดดะละฮุมซายรอตมีท่าเป็นประกอบนะอัลลอฮฺสุลดาบดาษาจึงวนแอคาเฟียต่างหลายอัลลอฮ์เตรียมสำหรับตุเกในเฟืองนรุดาชัยสันโทสันเถิดที่คือท่านได้ไปช่างนั่งอัลลอฮ์สุภาโนตะเลเป็นตะเกียร์มันบักดาลคือข้อต้องเตรียมไปชมนั่งตอนนักแกมระบบอัลลอฮ์สุนัยอัลลอฮ์กบุญเตรียมและคณะนำไว้ได้อาดับได้ไปช่างนั่งอัลลอฮ์สุภาโนตะเลให้เป็นวิริยะและข้อเตรียมจะทุลอาดับคือในเช็ดบุคคลที่ผู้เกมันในช่วยดีมันในช่วยที่ผู้เกโนเตخالدين فيها أبدا لا يجدون وليا ولا نصيرا لا فرطانا كافيت نوه نتري أمتا نكتنغ تانا روح رباء الله صلى الله عليه وسلم وكي أدمين نأدى القوم فيه أدمين نأجوي دي أدمين نعم نأجوي سمرال عذاب فوقات بان أدمين نعم نأجوي فوقات أدمين فوقات فيه عذاب الله سبحانه وتعالى بانه دي يوم تقلب وجوههم في النار يقولون يا ليتنا أطعنا الله وأطعنا الرسولอัลลอฮ์ปราบท่านเป็นไงกิยามันบอกดาวไงได้เกะกำมุกเนี่ยกาเฟตกอนุบอกประโจลแต่ครองท่านรู้เราบอกอัลลอฮ์สุนเลยไงนู้จิตไงได้ผู้คนมีวัปปะเดชสไรจิตไงได้ผู้คนเศร้าใจให้ผู้คนยิ่งท้าเยาไลชนะอัลต้านอัลลอฮ์วะอัลต้านอัลรอซูลเลยมิได้ท้าเอาอันชาผู้ยิงการรู้ในครองดุนยาผู้ยิงคู่แต่บ้านต่ออาตามอัลลอฮ์ให้นึกอาตามรอซูลបើយើងស្អាតតាមអល់ឡោះស្អាតតាមរសលថ្ងៃនេះពួកយើងក៏មិនត្រូវអាសាបអល់ឡោះសុផានុត្រាដែរប៉ុន្តែសួរថាតើវប្បរិសរីរបស់ថ្ងៃនោះមានប្រយោជន៍អីថ្ងៃដែលទទួលការតបស្នងពីទង្វើចឹងពេលដែលយើងធ្វើគឺនៅក្នុងទុនយ៉ានេះវប្បរិសរីរបស់ថ្ងៃនេះមានប្រយោជន៍ប៉ុន្តែវប្បរិសរីនៅពេលឃើញអាសាបអល់ឡោះសុផានុត្រាគឺអត់ប្រយោជន៍ទេ وقالوا ربنا إنا أطعنا سادتنا وكبراءنا فأضلونا السبيلاربنا آتهم ضعفين من العذاب ولعنهم لعنا كبيرا ຈັງຜູ້ເຄັນຍິດຖາອາລາສຸນາຜູ້ຍິງສະອາດຕາມຈະໄວຈະໄວຂອງຍິງອັນນະຄົມຜູ້ຍິງມີຖ້າຜູ້ຍິງສະອາດຕາມເດັກນ້ອມຂອງຍິງໄດ້ນ້ອມຍິງໄປລົບໄປຄໍມີຖ້ານະດາລກາເຟດດາກອດຝ່າຍຊິນະກາເຟດໄດ້ຊາເມດັກນ້ອມຜູ້ກອດດັກນ້ອມຜູ້ກອດໄປລົບໄປຄໍໃນថ្ងៃນັ້ນຜູ້ກອດປັບປີມູນເຫດតែកាន់អល់ឡោះសូឡាថាពួកគាត់បានស្អាតតាមចវាយចវាយនីរបស់ពួកគាត់ស្អាតតាមអ្នកធំពួកគាត់មេកាយរបស់ពួកគាត់ហើយអ្នកទាំងនោះនាំគាត់ទៅរកផ្លូវវង្វេងអញ្ចឹងចំពោះអ្នកដឹកនាំដែលដឹកនាំមនុស្សទៅរកផ្លូវល្អត្រឹមត្រូវគាត់ទទួលបានផលបុណ្យធំធេងពីអល់ឡោះសុបានទៅពួកគាត់ជាអ្នកបង្ហាញផ្លូវត្រូវដល់គេប៉ុន្តែអ្នកដឹកនាំដែលដឹកនាំមនុស្សទៅរកផ្លូវខុសគឺពួកគាត់ប្រឈមនឹងទណ្ឌកម្មងួនជាងមនុស្សធម្មតាដែលគាត់ធ្វើខុសដោយសារគាត់មានអ្នកតាមចរិយាគីអមតជាស្រាយក្នុងអាយ៉ាអល់ឡោះសុលាប្រាប់ថាអ្នកកាហ្វេដែលនៅក្នុងនរកាគាត់ដឹងទៅអល់ឡោះសុលាថាអ្នកដឹកនាំរបស់គាត់ជាអ្នកនាំគាត់ឲ្យរងវិញចេញពីផ្លូវត្រឹមត្រូវអញ្ចឹងគាត់សុំពីអល់ឡោះសុលាថាម៉េចរ៉ាប់បានាអាទីមដាក់ពីនីមិនអល់អាដាបវលអានហុំលានានគាប៊ីរ៉ាអល់ឡោះសុលាសំត្រង់មេត្តាដាក់តនកម្មដាក់អាសាបលើអ្នកទាំងនោះពេលដង
ើយដាក់បណ្ដាសាពួកគេនៅបណ្ដាសាដែលគុំធេងបំផុតឯងឃើញថាអ្នកដែលប្រអប់តាមអ្នកដតីនៅពេលគេដឹកនាំទៅរកផ្លូវខុសហើយនោះគាត់បង្ហាញនៅប្រទេសសេរីហើយក្នុងរយៈផ្សេងអល់ឡោះសាឡាបានបង្ហាញពីប្រទេសសេរីរបស់ពួកគាត់ដែលពួកគាត់និយាយថាបើសិនបើពួកយើងមានឱកាសម្ដងទៀតពួកយើងនឹងមិនប្រអប់តាមអ្នកទាំងនេះទេដូចដែលថ្ងៃនេះពួកគាត់ដោះដៃពីយើងបើសិនបើពួកយើងមានឱកាសតាថ្មីនៅក្នុងទុនយ៉ាពួកយើងមិនប្រអប់តាមពួកគាត់ដូចដែលពួកគាត់ដោះដៃចេញពួកយើងទៀតនិយាយឃើញថាកាលណាធ្វើខុសមាននរណាម្នាក់អាចការពារបានទេទេកុំចាញ់បោកអ្នកខ្លះក៏ថាធ្វើទៅទៅងើនេះខុសក៏ដោយក៏ទានាយើងសួរថាគាត់ខ្លួនឯងការពារខ្លួនឯងអត់បានផងនៅជាមួយអល់ឡោះសូឡាមាននរណាដែលអាចទានាយើងបាននៅជាមួយអល់ឡោះសូឡាក្រៅពីការអនុវត្តតាមអល់ឡោះអនុវត្តតាមការណែនាំរបស់រ៉ាស៊ូលឡោះសូឡាសាឡាមដែលអល់ឡោះសូឡាបង្គាប់ប្រាប់តើមានផ្លូវផ្សេងណាដែលមានអ្នកទានាប្រាប់ថាអនុវត្តតាមផ្លូវផ្សេងពីផ្លូវដែលនបីណោមកអាចរួចផុតពីអាសាបអឡោះសុលឡាអាចការពារយើងពីអាសាបអឡោះសុលឡាអញ្ចឹងបើមានអ្នកជំនាញមានថាគាត់កុហកគាត់ខ្លួនឯងការពារខ្លួនឯងបានផងយ៉ាអាយូហលឡាឌីនអាមនុឡាតកូនូកលឡាឌីនអាធូមូសាហ្វបរអហ៊ុលឡោះមីម៉ាកាលូវកានអិនដាល់ឡោះវជីហាអឡោះបានីមតូទៀតថាអបណានៈដែលមានអ៊ីម៉ានជាមួយអឡោះសុបានតាឡាចូលគំធ្វើដោយអ្នកទាំងឡាយដែលធ្វើឲ្យប៉ះពាល់ដល់នប៊ីមូសាអាឡៃសាឡាមហ្វបរអហ៊ុលឡោះមីម៉ាកាលូអឡោះសាឡាបានបញ្ជាក់ពីភាពស្អាតស្អំរបស់នប៊ីមូសាអំពីអ្វីដែលពួកគេនិយាយវកានអិនដាល់ឡោះវជីហាហើយអឡោះសាឡាហើយនប៊ីមូសាជាមួយអឡោះសាឡាគឺជាអ្នកដែលមានឋានៈគង់គួរគឺជាអ្នកដែលមានកិត្តិយសមានឋានៈគង់គួរមានន័យថាកាលណានប៊ីមូសាសុំពីអឡោះសាឡាអឡោះសាឡានឹងទទួលយកអញ្ចឹងអឡោះហាមឃាត់អ្នកដែលមានអ៊ីម៉ានកុំឲ្យធ្វើដូចអ្នកដែលប៉ះពាល់ដល់នប៊ីមូសាមានន័យថាពួកយើងដែលជាអ៊ូម៉ាត់មូហាំម៉ាត់សុលសាឡាមគឺវាយកប្រាប់តាមនប៊ីហាមធ្វើឲ្យប៉ះពាល់ដល់នប៊ីដោយអ៊ូម៉ាត់នប៊ីមូសាដែលធ្វើឲ្យប៉ះពាល់ដល់នប៊ីមូសានៅក្នុងចំណោមប្រការដែលពួកគាត់ធ្វើឲ្យប៉ះពាល់ដល់នប៊ីមូសានៅក្នុងសម័យកាលមុនអ៊ុលម៉ាអ៊ីស្លាមខ្លះបានបញ្ជាក់ប្រាប់ថាការងូតទឹករវាងបនីអ៊ីស្រាអែលនៅសម័យកាលមុនពេលខ្លះគាត់ងូតទឹកជាមួយគ្នាជាលក្ខណៈក្រុមហើយពួកគាត់អត់ស្លៀកពាក់ទេមានថាពួកគាត់ងូតទឹកអាក្រាតជាមួយគ្នាហើយនប៊ីមូសាអត់ទៅចូលរួមនៅក្នុងការងូតទឹកជាលក្ខណៈបែបហ្នឹងទេនប៊ីមូសាគាត់ងូតទឹកម្នាក់ឯងចឹងដោយសារឃើញនប៊ីមូសាអត់ចូលរួមជាមួយពួកគាត់ពួកគាត់មូលបកាច់នប៊ីមូសាថានប៊ីមូសាគាត់មានបញ្ហាលើរាងកាយរបស់គាត់បាទអត់ហ៊ានងូតទឹកដោះសម្លៀកបំពាក់ឲ្យគេឃើញដោយសារខ្មាស់គេហើយនៅក្នុងសេរីកាខ្លះថាពួកគាត់ចាត់ប្រកាន់ថានប៊ីមូសាមានបញ្ហាផ្នែកយ៉ាពងស្វះថាពងស្វះធំខុសប្រក្រតីឬក៏សេរីកាខ្លះគាត់ចាត់ប្រកាន់នប៊ីមូសាថាស្បែកគាត់មានជំងឺមានបញ្ហាបាទអត់ហ៊ានដល់សម្លៀកបំពាក់ងូតទឹកជាមួយពួកគាត់ក្នុងលក្ខណៈនោះតាមពិតនប៊ីមូសាជារ៉ាស៊ូលអឡោះសូឡាជាអ្នកដែលមានការខ្មាស់អៀនពួកបំផុតនប៊ីមូសាគឺមានការខ្មាស់អៀនពួកបំផុតកម្រនឹងគេមើលឃើញស្បែករបស់គាត់អញ្ចឹងបរិយាអ៊ីស្រាអែលគាត់នាំគ្នាមូលប្រកាសថានប៊ីមូសាក៏មានបញ្ហាហ្នឹងបានអត់ហ៊ានដោយពួកគាត់ដែលងូតទឹកអាក្រាតជាមួយគ្នានោះថ្ងៃមួយអឡោះសូឡាចង់បញ្ជាក់ពីភាពស្អាតស្អំរបស់នប៊ីមូសាដោយមានបញ្ជាក់ប្រាប់នៅក្នុងអ៊ីសហ៍បូខារីនប៊ីមូសាលើកងូតទឹកនៅកន្លែងដែលស្ងាត់ហើយដោះសម្លៀកបំពាក់ដាក់លើថ្មដុំថ្មមួយក៏ងូតទឹកម្នាក់ឯងពេលគាត់ក្រោកមកវិញគាត់ទៅយកសម្លៀកបំពាក់របស់គាត់ដុំថ្មហ្នឹងគឺដើរមានន័យថាដុំថ្មហ្នឹងគឺអត់នៅមកកន្លែងឯគាត់យកសម្លៀកបំពាក់ដើរហើយនប៊ីមូសាចេះស្រែកហៅដុំថ្មហ្នឹងឲ្យយកសម្លៀកបំពាក់ឲ្យគាត់វិញដុំថ្មហ្នឹងចេះតែដើររហូតដល់ទៅក្រុមបនីអ៊ីស្រាអែលមើលឃើញនប៊ីមូសាចឹងពេលដែលមើលឃើញនប៊ីមូសាពេលនោះពួកគាត់ដឹងថានប៊ីមូសាគឺយ៉ាងម៉េចខ្លួនប្រាណអត់មានជំងឺលើស្បែកទេក៏អត់មានបញ្ហាដោយពួកគាត់ចាប់ប្រកាន់លើផ្នែកពងស្វះអីធំដោយពួកគាត់ខុសប្រក្រតីដោយពួកគាត់ថានោះទេអញ្ចឹងកន្លែងនេះអឡោះសូឡាចង់បញ្ជាក់ពីភាពស្អាតស្អំរបស់នប៊ីមូសាអំពីការមូលប្រកាច់របស់ពួកគាត់អំពីការមូលប្រកាច់របស់ពួកគាត់អញ្ចឹងរបស់ឯសាមខ្លះថាការងូតទឹកដោយជាលក្ខណៈក្រមជាមួយគ្នានៅសម័យកាលមុនត្រូវបានគេអនុញ្ញាតដើម្បីក្នុងលក្ខណៈអក្រាតអញ្ចឹងបន្តឧលមៈខ្លះបន្តទោះបីជាលក្ខណៈនេះបន្តនប៊ីមូសាអត់ទៅជួយរួមជាមួយគេទេបន្តឧលមៈឥស្លាមខ្លះគាត់ថាអត់ទេ
ការងូតទឹកជាការបង្ហាញអរ៉ាជាមួយគ្នាទៅបីរឿងភេទដូចគ្នាបរោះនិងបរោះក៏ត្រូវបានហាមឃាត់ដែរសូម្បីតែក្នុងសម័យកាលបនីអ៊ីស្រាអែលប៉ុន្តែពួកគាត់មិនយកចិត្តទុកដាក់ជាមួយអ៊ំរាមពួកគាត់មិនឲ្យតម្លៃមិនអនុវត្តតាមទេពួកគាត់ធ្វើរបៀបនឹងសដាយបនីអ៊ីស្រាអែលចឹងបាននបីមូសាអត់ទៅចូលរួមជាមួយពួកគាត់នៅក្នុងការងូតទឹកក្នុងលក្ខណៈបែបហ្នឹងប៉ុន្តែជាលទ្ធផលពួកគាត់បែរជាចោតប្រកាសនបីមូសាមួយប្រកាសនបីមូសាខុសពីការពិតតើតោងបញ្ហានេះទៅវិញចឹងអាឡោះសូឡាប្រាប់តាមក្នុងអាយ៉ាត់នេះហ្វាបរ៉ាហ៊ុឡោះមីម៉ាកាលូអាឡោះស៊ុបហានាតាឡាបានបញ្ជាក់ពីភាពស្អាតស្អំរបស់នប៊ីមូសាអំពីអ្វីដែលពួកគាត់និយាយវកានអានដល់ឡាហ៍វជីហាហើយនប៊ីមូសាអាឡៃសាឡាមគឺជាអ្នកដែលមានកិត្តិយសមានឋានៈខ្ពស់ខ្ពស់ជាមួយអាឡោះសូឡាមានថាបើសិនមកនប៊ីមូសាសុំពីអាឡោះសូឡាឲ្យសម្លាប់អាសាលើពួកគាត់អាឡោះនឹងទទួលយកទាំងពួកគាត់ដែលហ៊ានប៉ះពាល់ដល់រ៉ាសូលអាឡោះសូឡាពួកគាត់ត្រូវមើលថាពួកគាត់ទីណាទៅពេលដែលរ៉ាសូលអាឡោះសូឡាចង់ដាក់តនកម្មពួកគាត់អាឡោះសូឡានឹងទទួលយកនៅពេលដែលនប៊ីមូសាសុំដូអាទៅពួកអាឡោះសូឡាយើងដឹងនប៊ីមូសាងារពួកគាត់គឺកាលីមុលឡាអ្នកដែលអាចនិយាយទៅកាន់អាឡោះសូឡាដោយផ្ទាល់ដោយមិនចាំបាច់ឆ្លងតាមរយៈមឡាអ៊ីកាទេនប៊ីមូសាអាចនិយាយទៅកាន់អាឡោះសូឡាទៅផ្ទាល់តែម្ដងអាឡោះសូឡាបានមានបទូលទៀតថាយាអាយូហ៊ัลឡាឌីនអាមានុសតាគុលឡោះវកូលូកោលសឌីដាយុស្លាហ៍ឡាគុមអាម៉ាលគុមវយកហ្វិលឡាគុមធុនូបគុមومن يطع الله ورسوله فقد فاز فوزا عظيما من يتعاون على الامين ايمان تغلا جموع الله صلى الله عليه وسلم ជួបពួកអ្នកកោតជាមួយអាឡោះសូឡាហើយនិយាយនៅពាក្យសម្ដីល្អពាក្យសម្ដីត្រឹមត្រូវពាក្យសម្ដីពិតអញ្ចឹងអាឡោះផ្ដាំយើងជាអ្នកដែលមានអ៊ីម៉ានទីមួយឲ្យកោតខ្លាចពិតប្រាកដជាមួយអាឡោះសូឡាក្បោះអាងសមុទ្រហើយនិយាយពាក្យសម្ដីគឺត្រូវពិតយើងជាអ្នកអ៊ីស្លាមគឺយើងមិននិយាយកុហកទេយើងចរិតការគឺយើងនិយាយពិតអញ្ចឹងអ្នកអ៊ីស្លាមគឺគាត់មិនត្រូវការការស្បត់រាល់ពាក្យសម្ដីដើម្បីបញ្ជាក់ពីរាល់ពាក្យសម្ដីដែលគាត់និយាយនេះព្រោះធម្មតាគាត់និយាយអកុហកទេប៉ុន្តែនៅពេលដែលមានតម្រូវការចំពោះសម្បត្តិដើម្បីបញ្ជាក់អ្វីមួយមិនបញ្ហាទេដែលគាត់ស្បត់ប៉ុន្តែមិនយកសម្បត្តិនោះដើម្បីបញ្ជាក់ពីការពិតរបស់គាត់នៅក្នុងកលដិសារនោះទេឲ្យតែនិយាយស្បត់ឲ្យតែលក់ដូរស្បត់មិនអញ្ចឹងទេយើងនៅក្នុងអ៊ីស្លាមពាក្យយើងនិយាយគឺគ្រប់គ្រាន់ហើយមានន័យថាយើងអត់និយាយកុហកទេនៅក្នុងអាយ៉ានេះអល់ឡោះសូឡាដាំផ្ញើឲ្យដាក់បទបញ្ជាថានិយាយនៅពាក្យសម្ដីដែលល្អដែលត្រឹមត្រូវនៅពេលដែលធ្វើអញ្ចឹងយ៉ាងម៉េចអល់ឡោះប្រាប់ថាយុស្លាហ៍ឡាគុមអាម៉ាលគុមនៅពេលដែលយើងកោតខ្លាចអល់ឡោះសូឡាអ៊ីម៉ានពួកអល់ឡោះសូឡាហើយនិយាយពាក្យសម្ដីត្រូវអល់ឡោះសូឡានឹងកែលម្អអាម៉ាលរបស់យើងឲ្យល្អប្រសើរដែរអញ្ចឹងយើងឃើញថាអ្នកខ្លះគាត់និយាយពាក្យសម្ដីអាក្រក់ប៉ុន្តែអ្នកខ្លះគាត់ថាម្នាក់នឹងល្អទេអាក្រក់តែពាក្យសម្ដីទេនិយាយថាបើការណាចិត្តគាត់ល្អអាពាក្យសម្ដីនឹងវាចេញពីចិត្តអញ្ចឹងអាពាក្យសម្ដីរបស់គាត់ក៏ល្អដែរប៉ុន្តែដោយសារចិត្តរបស់គាត់មានបញ្ហាទើបចេញជាពាក្យសម្ដីមកមានបញ្ហាហើយការណាពាក្យសម្ដីគាត់មានបញ្ហាអាក្រក់នៅខ្លះខ្លាយទៅនិយាយកុហកពូនកុហកបោកប្រាស់អញ្ចឹងទង្វើរបស់គាត់ក៏មានបញ្ហាដូចគ្នាគំនិតខ្លះថាគាត់កុហកតែមាត់ទេទង្វើគាត់ល្អអត់អាចទេព្រោះថាប្រការនឹង3នេះគឺតាក់ទងគ្នាអញ្ចឹងបានអ៊ីម៉ាននៅក្រៅឥស្លាមគឺមានជំនឿនៅក្នុងចិត្តពលនៅអណ្ដាតហើយអនុវត្តដោយកាយវិការនៅទូទំនាក់ទំនង3ហ្នឹងគឺមានទំនាក់ទំនងគ្នាគាត់ថាបុគ្គលម្នាក់គាត់និយាយកុហកច្រើនហើយអញ្ចឹងមិនចាំបាច់អួតថាគាត់ទង្វើរបស់គាត់ 100% ល្អ 100% មិនអាចទេគាត់ថាវាមានទំនាក់ទំនងគ្នាហើយគាត់ថាពាក្យសម្ដីគាត់អាក្រក់ហើយមិនចាំបាច់អួតថាចិត្តគាត់ល្អអត់អាចទេព្រោះថាអាពាក្យសម្ដីនេះគឺកើតចេញពីចិត្តកលៃមិនជាគឺចេញពីកលៃហ្នឹងដូចថាកលៃហ្នឹងមានបញ្ហាហ្នឹងហើយបន្តចេញមកមាត់គាត់អត់អល់អូចឹងកន្លែងនេះអល់ឡោះប្រាប់ថានៅពេលដែលអ្នកដែលមានអ៊ីម៉ានគាត់កោតខ្លាចពិតប្រាកដជាមួយអល់ឡោះសូឡាគាត់កែលម្អពាក្យសម្ដីគាត់ឲ្យល្អប្រសើរមិននិយាយទេលើកលែងតែប្រការត្រឹមត្រូវអល់ឡោះនឹងកែលម្អទង្វើរបស់គាត់វាយកពីលកុំបនុបកុំអល់ឡោះសូឡាផៃសូឲ្យពួកអ្នកនៅបាបកម្មទាំងឡាយរបស់ពួកអ្នកវមៃយុតិលាវរ៉ាស៊ូលហូហ្វកាត់ផាសផូសិនអ៊ូឌីម៉ាអល់ប្រាប់ថាបុគ្គលណាហើយដែលគាត់ស្អាតតាមអល់ឡោះនឹងរសោបត្រង់គាត់នឹងទទួលជ័យជំនះដល់ធំធេងជាការប្រអប់តាមអល់ឡោះនៅរ៉ាសូលជាមូលហេតុចម្បងបំផុតនាំឲ្យយើងទទួលជ័យជំនះនៅថ្ងៃដែលជួបនឹងអល់ឡោះសុផានូវតាឡាអញ្ចឹងរាល់ប្រការទាំងអស់នៅក្នុងអ៊ីស្លាមបើសិនមកយើងស្អាតតាមអល់ឡោះនៅរ៉ាសូលហើយគឺយើងត្រូវមានលំនឹងមានភាពជឿជាក់មានភាពនឹងណោថាយើងស្ថិតនៅលើមាគ៌ាត្រឹមត្រូវយើងស្ថិតនៅលើមាគ៌ាដែលនាំឲ្យទទួលជ័យជំនះបើប្រអប់តាមរ៉ាសូលហើយខុសទៀតសួរថាមានផ្លូវណាដែលត្រូវតាមតាមរ៉ាសូលហើយត្រូវគេស្ដីបន្ទោសអ្នកខ្លះគាត់ថាធ្វើតាមនប៊ីអត់កើត
ច្បាប់ដែលអល់ឡោះទូឡាបញ្ចុះមកសំស្របនឹងសម័យកាលមុនពាក្យនេះគឺជាពាក្យសម្ដីកាហ្វិរព្រោះច្បាប់ដែលអល់ឡោះទូឡាបញ្ចុះឲ្យនប៊ីមូហាម៉ាត់នេះសពផ្សាយដល់អ៊ុម៉ាររបស់គាត់អនុវត្តរហូតដល់ថ្ងៃគៀមអញ្ចឹងមកអល់ឡោះទូឡាបញ្ចុះនប៊ីផ្សេងអបញ្ចុះរសោផ្សេងមកទៀតទេដោយសារច្បាប់នេះនៅមានសុពលភាពដដែលកុរអាននិងស៊ុនណាមើលតែជាច្បាប់សម្រាប់យើងជារិះស្រាមក្នុងការអនុវត្តដើម្បីធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះទូឡាបើវាអត់មានប្រសិទ្ធភាពទេអល់ឡោះទូឡាប្រកាសជាបញ្ចុះនប៊ីផ្សេងដូចសម័យកាលមុនទៀតរសោផ្សេងមកប៉ុន្តែដោយសារច្បាប់នេះនៅមានប្រសិទ្ធភាពដដែលរហូតដល់ថ្ងៃគៀមអល់ឡោះទូឡាមិនចាំបាច់បញ្ចុះនៅវិបសេរីរសោផ្សេងមកទេគឺប្រើច្បាប់នឹងរហូតដល់ថ្ងៃដល់អឡោះសូឡាចង់ដល់ហូតយកទៅវិញអឡោះសូឡាបានបន្ទូលទៀតថាអ៊ីណាអរ៉ាប់ណលអមានតអាលីសមាវ៉ាតវលអរវលជីបាលហ្វាបៃណអៃយ៉ាហ្មីលណាហាវ៉ាស្ហ្វាក់ណមិនណាវ៉ាហាមាលអលអ៊ីនសានអ៊ីណូកានដ្លូមនជាហូឡាអ៊ីនថាប៉តបកណាយើងបានបង្ហាញនៅអមានអមាននេះគឺតកាលីហ្វាស្ហ្រអ៊ីយ៉ាបន្ទុកផ្លូវច្បាប់នេះថាអរ៉ាប់ស្លាបង្ហាញអាបន្ទុកកតាបកិច្ចនឹងនៅលើមេឃជាច្រើនជាន់នៅផែនដីហើយនៅភ្នំប៉ុន្តែមកក្លោកទាំងអស់នោះបដិសេធមិនហ៊ានទទួលយកទេពួកគាត់មានការភ័យខ្លាចប៉ុន្តែមនុស្សបែរជាទទួលយកអឡោះប្រាប់ថាអ៊ីនហូកានដ្លូមនជាហូឡាពិតប្រាកដមនុស្សគឺជាអ្នកដើរពំពេញហើយជាអ្នកដើរងងខ្លៅនិយាយឃើញថាកតាបកិច្ចដែលអឡោះស្លាដាក់សាឡបងយើងនៅក្នុងគុណាជាកតាបកិច្ចធំធេងអ្នកដែលអនុវត្តត្រឹមត្រូវគាត់ទទួលបានការតបស្នងធំធេងល្អប្រសើរបំផុតពីអឡោះសូឡាប៉ុន្តែអ្នកដែលមិនអនុវត្តតាមនេះជាបញ្ហាគាត់គឺនឹងត្រូវទទួលអាសាបអឡោះសូឡាដែលជាផ្សារបំផុតមានកន្លែងណាដែលអាសាបខាងជានៅក្នុងយ៉ាហ្នាំទេអញ្ចឹងអាម៉ាណាស់នេះបន្ទុកនេះគឺមេឃដែលជាមក្លោកដ៏ធំធេងអត់ហ៊ានទទួលទេដីដែលជាមក្លោកដ៏ធំធេងអត់ហ៊ានទទួលទេបន្ទុកនឹងនំអត់ហ៊ានទទួលទេប៉ុន្តែមនុស្សយើងដែលជាមក្លោកតូចគឺយើងហ៊ានទទួលអញ្ចឹងកាលណាទទួលហើយត្រូវតែប្រឹងប្រែងអនុវត្តកាលណាយើងមិនអនុវត្តគឺប្រឈមនឹងអាសាបរបស់អាឡោះស៊ុផានាហូវតាឡាអាឡោះប្រាប់ថាលយូអាស៊ីបលឡោះមូណាហ្វីកីនវលមូណាហ្វីកាតវលមូស្រីគីនវលមូស្រីកាតវយទូបលឡោះអាឡាលមូមីនីនវលមូមីនាតវកានអាឡោះហ្គាហ្វូររ៉ហ៊ីមាមានន័យថាដើម្បីអាឡោះស៊ុផានាតាឡានឹងដាក់តនកម្មជាពួកអ្នកមូណាហ្វីកទាំងឡាយជាបរិះនិងស្ត្រីជាពួកអ្នកមូស្រីគីអ្នកដែលធ្វើសេរិតទាំងឡាយជាបរិះនិងស្ត្រីអាឡោះទទួលយកការតូវិតរបស់អ្នកដែលមានអ៊ីម៉ានទាំងឡាយជាពួកអាឡោះសូឡាទាំងបរិះនិងស្ត្រីអាឡោះសូឡាគឺជាអ្នកដែលផ្ទៃតឲ្យនៅអ្នកស្លាញ់បំផុតមានន័យថានៅពេលដែលអាឡោះសូឡាដាក់អាម៉ានដាក់បន្ទុកមកខោផ្សេងផ្សេងបរិសាទអត់ហ៊ានទទួលយកមនុស្សទទួលយកទាំងអាឡោះប្រាំងថាក្រោយទទួលយកយ៉ាងម៉េចអនុវត្តឲ្យបានព្រោះថាអ្នកដែលមូណាហ្វីកដែលបង្ហាញថាជាអ្នកអ៊ីម៉ានហើយគាត់មិនមែនជាអ្នកដែលមានអ៊ីម៉ាននៅក្នុងចិត្តរបស់គាត់ប្រកបនូវភាពកាហ្វិរហើយអ្នកមុស្រីកអ្នកដែលធ្វើសេរិតទាំងឡាយជាមួយអល់ឡោះស្វាណូតាឡាគាត់ប្រឈមនឹងអាហ្សាបប៉ុន្តែអ្នកដែលមានអ៊ីម៉ានតែបរិសុទ្ធនៅស្ត្រីទទួលបានការតបស្នងពីអល់ឡោះស្លាការអភ័យទោសហើយនឹងការអនុស្សរណ៍ពីអល់ឡោះស៊ុផានាហូវតាឡាចំណេះដឹងយើងដល់មកហើយយើងសម្រាប់ទំនងសិនស៊ុផានាតឡោះបិហាំឌីកអស្សឡាឡាអ៊ីឡាអានអស្សឡាមុអ៊ាលៃគុំរ៉ាហ្មាតុលឡាហ៍វ៉បារកាតុហ៍